ថ្ងៃនេះនឹកឃើញក្លៀនឆាទៅផ្សារទិញសាច់ជ្រូកទិញបន្លែទិញបន្លុកសពគ្រប់សពមុខដែលយើងត្រូវការយកមកដាក់ឆាលាយគ្នាឥឡូវនេះចុងភៅកំពុងតែហាន់សាច់ជ្រូកហើយបងប្អូនឥឡូវមកមើលសាច់ជ្រូកទាំងអស់គ្នានេះខ្ញុំហាន់យកសាច់ខ្លាញ់ឲ្យចែកចេញដាច់ពីគ្នាអានេះខ្ញុំកំពុងដំកទឹមអាយ៉ាជ្រុល ដំកទឹមចេះរត់បងប្អូន ដំកទឹមដំអីយើងរៀបចំហាន់កទឹមចិញ្ច្រាំកទឹមឲ្យវាម៉ត់ចឹងណាមុននឹងយើងយកទៅស្លយកទៅឆាហ្នឹងយើងត្រូវតែរៀបចំគ្រឿងបន្លែបន្លុករបស់យើងឲ្យរួចរាល់នេះហាន់កទឹមសិន អីចុងភៅនេះមិនធម្មតាទេចេញមកម្ដងនេះ អានេះខ្លាញ់ហួងហាន់ចេញពីសាច់ជ្រូកហ្នឹងយកមកទៅហៀវវាដើម្បីឲ្យវាចេញជាខ្លាញ់មកនេះខ្លាញ់ចេញឲ្យអស់មកវាសតសំណក់សំណោះជ្រូកហ្នឹងយើងយកទុកចាំដាក់ឆាតាមក្រោយជាហៀវរួចរាល់យ៉ាងនេះយើងស្រង់កាកវាចេញកាកនេះសតខ្លាញ់ចឹងហ្នឹងយើងដាក់ខ្ទឹមដាក់ហាន់នឹងច្រាំហ្នឹងហើយលុកហូលឈីវបងប្អូនឈ្ងុយដល់ហ្មងឯងឆ្ងាញ់ទៀតណា ឈ្ងុយដល់តែបងប្អូនអត់នេះចុងភៅចេញមុខហើយមិនធម្មតាចឹងណា ខ្លាញ់ជ្រូកវាមានរសជាតិឆ្ងាញ់បងប្អូនមិនចាំប្រើប្រេងឆាទេព្រោះវាមានជាតិខ្លាញ់ជ្រូកចឹងណាឥឡូវយើងដាក់សាច់ជ្រូកបងប្អូនឈ្ងុយហើយសាច់ជ្រូកអានោះស្នោះជ្រូកដែលយើងស្រង់មិញហ្នឹងមកដាក់ឆាលាយគ្នាទៅដើម្បីឲ្យវាមានរសជាតិឆ្ងាញ់បងប្អូនឆាសាច់នឹងរៀងមកស្ទាប់ហ្នឹងបានហើយហើយដាក់គ្រឿងក្រៅចូលឥឡូវខ្ញុំដាក់ស្ករដាក់ស្ករហើយខ្ញុំដាក់ប៊ីចេងរួចហើយខ្ញុំដាក់ប្រេងខ្យងឆាខ្ញុំគ្រឿងក្រៅខ្ញុំដាក់តែប្រហែលមុខហ្នឹងឯងហើយនឹងទឹកត្រីប៉ុណ្ណឹងឃើញអត់ស្រួលណាស់ហើយក៏ដាក់ល្ពៅចូលទៅល្ពៅយើងហាន់ចេះទៅដើម្បីឲ្យវាឆាប់ផុយល្ពៅវាជាតិរឹងវាមិនងាយផុយទេហើយកូរកវត្តកូរកវត្តឲ្យសព្វចូលគ្នាអញ្ចឹងទៅវាមានរសជាតិក្របទុកក្របទុកមកស្ទុះសិនវារឿងមកស្ទាប់ហើយចាំយើងដាក់បន្លែមួយមុខទៀតគឺម្ទេសប្លោកជាមួយនឹងលឹកជាកណ្ដោមកហូបនេះនឹងឆ្ងាញ់ដល់ហ្មងបងប្អូនហើយឃើញពណ៌វាស្រស់ស្អាតគួរឲ្យឃ្លានដល់ហ្មងគ្រាន់តែឃើញនឹងតែឆ្ងាញ់ហើយបងប្អូនមកមកហូបជុំខ្ញុំមានអ្វីទេឃើញហើយស្រក់ទឹកមាត់ធ្វើហូបទៅបងប្អូននឹងឆ្ងាញ់ហើយ មើលមុខចុងភៅបន្តិចសិនមើលមើលនេះអូហូលើក